នាព្រឹកថ្ងៃទី14ខែសីហាឆ្នាំ2020លោកជំទាវអែមប៉ុណ្ណាដំណារាជមណ្ឌលពោធិ៍សាត់និងលោកជំទាវជុកសុផានីសមាជិកក្រុមប្រឹក្សាខេត្តនិងជាប្រធានក្រុមការងារចុះជួយសង្កាត់ចម្រើនផលបានចុះសួរសុខទុក្ខនិងនាំយកអំណោយអង្គស្ពេសជ្ជៈរបស់អាយដាមម៉ៅតនិនអភិបាលខេត្តនៅលោកជំទាវទៅចែកជូនដល់គ្រួសារប្រជាការពីសរុបចំនួន86នាក់មកពី9ភូមិក្នុងសង្កាត់ចម្រើនផលដើម្បីជួយសម្រាលជីវភាពគ្រួសារ ក្នុងរយៈពេលដែលប្រទេសកម្ពុជាកំពុងតែជួបប្រទះនូវវិបត្តិជំងឺរាតត្បាតកូវីដ-19ដោយមានការអញ្ជើញចូលរួមពីអាយដាមសមាជិកក្រុមប្រឹក្សាខេត្តលោកប្រធានក្រុមប្រឹក្សាក្រុងប្រធានមន្ត្រីព័រមៀនខេត្តប្រធានសាខាបណ្ដាខេត្តក្រុមការងារចុះជួយសង្កាត់អាជ្ញាធរមូលដ្ឋានព្រមទាំងក្រុមសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពខេត្តពោធិ៍សាត់ជាច្រើនរូបទៀតនៅសាលាសង្កាត់ចម្រើនផល ឆ្លៀតក្នុងឱកាសនោះលោកជំទាវអែមប៉ុណ្ណាបាននាំនៅពាក្យផ្ដាំផ្ញើសួរសុខទុក្ខនិងទឹកចិត្តស្រឡាញ់ពីសំណាក់អាយដាមម៉ៅតូនិនអភិបាលខេត្តពោធិ៍សាត់នៅលោកជំទាវជូនចំពោះគ្រួសារប្រជាការពីនៅក្នុងសង្កាត់ចម្រើនផលទាំងមូលសូមឲ្យប្រជាការពីភូមិទាំងអស់មេពោសមាជិកសមាជិកក្រុមប្រឹក្សាសង្កាត់មេភូមិមេឃុំត្រូវចូលរួមសហការគ្នាដើម្បីធ្វើយ៉ាងណារក្សាភូមិឃុំឲ្យមានសុវត្ថិភាពល្អប្រសើរជានិច្ចត្រូវដា
ពីព្រោះជំងឺកូវីដ-19នេះវាឆ្លងរាតត្បាតលឿនខ្លាំងណាស់ហើយពុំទាន់មាន ថ្នាំជាបានលុយទេលោកចំទៀវមានប្រសាសន៍ទៀតថាបងប្អូនប្រជាការពារត្រូវតែយកចិត្តទុកដាក់ថែរក្សាសុខភាពឲ្យបានល្អនៅក្នុងរដូវភ្លៀងធ្លាក់និងមានការប្រុងប្រយ័ត្នខ្ពស់ជានិច្ចកុំឲ្យឆ្លងជំងឺគ្រុនឈាមជាពិសេសជំងឺឈីកដែលចម្លងដោយមូសខាំព្រោះជំងឺនេះបានកើតមាននៅខេត្តមួយចំនួនក្នុងប្រទេសកម្ពុជាយើង បន្ទាប់មកលោកជំទាវក៏បានចែកជូនអំណោយដល់បងប្អូនប្រជាការពារសរុបចំនួន86នាក់ដោយក្នុងម្នាក់ៗទទួលបានអង្ករ10គីឡូក្រាមក្រមា1ទឹកក្រូច1យួរក្រែមលាបបំបាត់រមាស់1ដបនិងថវិកា10000រៀលផងដែរ